អញ្ញាធមមានសមត្ថកិច្ចរបស់លោកហ៊ុនសែននៅថ្ងៃនេះបានបន្តចាប់ខ្លួននិងចោទប្រកាន់អតីតមន្ត្រីនិងសកម្មជនគណៈបក្សសង្គ្រោះជាតិពីបទប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលបន្ថែមទៀតអតីតមន្ត្រីនិងសកម្មជនបក្សប្រឆាំងដែលត្រូវបានចាប់ខ្លួននៅថ្ងៃនេះរួមមានលោកអនសាវិនប្រធានប្រតិបត្តិស្រុកកំពង់សៀមខេត្តកំពង់ចាមគណៈបក្សសង្គ្រោះជាតិនិងអ្នកស្រីលីកឹមហៀងហេរ៉ាញឹកប្រតិបត្តិស្រុកនិងជាសមាជិកក្រុមប្រឹក្សាស្រុកកំពង់សៀមដោយឡែកយុវជនគណៈបក្សសង្គ្រោះជាតិឃុំត្រែងត្រយឹងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺលោកយឹមម៉ារ៉ាឌីសំទុះឈឹមម៉ារ៉ាឌីក៏ត្រូវបានសមត្ថកិច្ចចាប់ខ្លួនផងដែរនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់អតីតមន្ត្រីនិងសកម្មជនគណៈបក្សសង្គ្រោះជាតិដែលកំពុងរត់ភៀសខ្លួនទៅក្រៅប្រទេសលើបណ្ដាញសង្គម Facebook ការចាប់ខ្លួនអតីតមន្ត្រីគណៈបក្សសង្គ្រោះជាតិនៅខេត្តកំពង់ចាមទាំងពីររូបធ្វើឡើងតាមដីកាបញ្ជាឲ្យចូលខ្លួនពីដាច់ដោយឡែកពីគ្នារបស់ពរិជអាញាអមសាលាដំបងខេត្តកំពង់ចាមលោកហួតវុធីដែលធ្វើឡើងនៅថ្ងៃនេះក្នុងដីកាបញ្ជាឲ្យចូលខ្លួនព្រះរាជអាជ្ញាខេត្តកំពង់ចាមលោកហ៊ុតវុធីបានចោទប្រកាន់លោកអនសាវិននិងអ្នកស្រីលីកឹមហៀងពីបទរួមគំនិតក្បត់និងញុះញង់ឲ្យប្រព្រឹត្តបទអក្រិតជាអាតតាមមាត្រា453និង495នៃក្រមព្រហ្មទណ្ឌដីកាបញ្ជាឲ្យចូលខ្លួនរបស់ព្រះរាជអាជ្ញារូបនេះហាក់ធ្វើឡើងដោយតក់ក្រហល់ព្រោះដីកានោះគឺចេញថ្ងៃនេះហើយបញ្ជាឲ្យអ្នកទាំងពីរត្រូវចូលខ្លួនឲ្យបានមុនថ្ងៃនេះតែម្ដងដោយឡែកនៅខេត្តក្រចេះវិញតុលាការខេត្តនេះបានចេញសេចក្តីប្រកាសព័ត៌មានមួយដោយសម្រេចចោទប្រកាន់លើអតីតសកម្មជនគណៈបក្សសង្គ្រោះជាតិម្នាក់ឈ្មោះត្រីសៀងអ៊ីភេទស្រីពីបទរួមគំនិតក្បត់តាមមាត្រា453នៃក្រមព្រហ្មទណ្ឌការចោទប្រកាន់នេះធ្វើឡើងដោយតុលាការអះអាងថាស្ត្រីរូបនេះបានប្រើប្រាស់គណនី Facebook សៀងអ៊ីត្បូងឃ្មុំស្រឡាញ់ដើម្បីចូលរួមក្នុងផែនការផ្ដួលរំលំរដ្ឋាភិបាលក្រោមអូបាយកលផែនការវិលត្រឡប់ចូលស្រុករបស់លោកសំរងស៊ីនៅថ្ងៃទី9ខែវិច្ឆិកាការចាប់ខ្លួននិងចោទប្រកាន់លើអតីតសកម្មជនបកប្រឆាំងនេះធ្វើឡើងក្រោយពេលលោកហ៊ុនសែនបានព្រមមានកំទេចក្រុមប្រឆាំងទាំងឡាយណាដែលហ៊ានធ្វើយុទ្ធនាការគាំទ្រការវិលត្រឡប់របស់លោកសំរងស៊ីនៅថ្ងៃទី9វិច្ឆិកាក្រោយការប្រកាសផែនការវិលចូលប្រទេសរបស់លោកសំរងស៊ីនឹងថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិមកទល់ពេលនេះយ៉ាងហោចណាស់មានអតីតមន្ត្រីនិងសកម្មជនគណៈបក្សសង្គ្រោះជាតិប្រមាណជាង50នាក់ហើយត្រូវបានអាជ្ញាធរចាប់ខ្លួននិងឃុំខ្លួនហើយមានខ្លះទៀតបានរត់គេចខ្លួនទៅក្រៅប្រទេសព្រមទាំងចោទប្រកាន់ពីបទរួមគំនិតក្បត់ប៉ុនប៉ងរំលំរដ្ឋាភិបាលអ្នកខ្លាំមើលបញ្ហាសង្គមលោកកឹមសុខបានលើកឡើងដោយណែនាំទៅលោកហ៊ុនសែនថាមេដឹកនាំឆ្លាតគេមិនគួរសារលបងនឹងការឈឺចាប់ចំពោះប្រជារាស្ត្រនោះទេលោកបន្តថាប្រសិនបើដល់ដំណាក់កាលធ្លាក់ដួលដោយពុំមានការសម្រុះសម្រួលក្នុងផ្ទៃក្នុងជាតិជាមុនទេសូម្បីតែឱកាសលាក់ខ្លួនក៏គ្មានផងដោយលោកថាកុំស្រមៃដល់លទ្ធភាពស្ដារមុខមាត់ខ្លះឡើងវិញនោះ